这个 គឺ 今天 មិនយើងនិយាយហើយ 今天 គឺអីគេ 今天 មិនយើងនិយាយនៅថ្ងៃនេះថ្ងៃច័ន្ទគឺអី Today. 对 today ថ្ងៃនេះគឺ说今天我很高兴រៀនហើយហើយ高兴មានន័យថាម៉េច ថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់ 对ថ្ងៃនេះខ្ញុំសប្បាយរីករាយសប្បាយចិត្តណាស់តោះ今天是我的生日បើយើងរៀនហើយមេរៀនយើង生日 ថ្ងៃនេះ ថ្ងៃនេះគឺជាថ្ងៃខួបកំណើតរបស់ខ្ញុំ 对ថ្ងៃនេះគឺថ្ងៃខួបកំណើតរបស់ខ្ញុំ今天我送你一个礼物ធម្មតាពេលថ្ងៃខួបកំណើតគេជូនអី កាដូ កាដូ 对ចឹង礼物គឺកាដូចឹង今天我送你一个礼物ចឹងថ្ងៃនេះខ្ញុំជូនអីគេជូនកាដូទៅណែឯងមួយមែនអត់ហោ今天是星期一មិននិយាយ星期一ថ្ងៃអី ថ្ងៃច័ន្ទថ្ងៃនេះគឺថ្ងៃច័ន្ទ 对ថ្ងៃនេះគឺថ្ងៃច័ន្ទ对吗是吗啊今天我们去吃饭 ពួកយើងចេញទៅញ៉ាំបាយថ្ងៃនេះពួកយើងចេញទៅញ៉ាំបាយ ថ្ងៃនេះពួកយើងចេញទៅញ៉ាំបាយពួកយើងទៅញ៉ាំបាយ很好就是今天。